តើប្រពន្ធអាចនិយាយកុហកប្តីឬក៏ប្តីអាចនិយាយកុហកប្រពន្ធបានដែរឬទេណាតើច្បាប់របស់វាយ៉ាងណានៅក្នុងសាសនាអ៊ីស្លាមរបស់យើងចង់ដឹងកាន់តែច្បាស់ចូលរួមតាមដានជាមួយនឹងយើងទាំងអស់គ្នាផងដែរអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតុះសាឡាមហ្វរម៉ាត់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាវត្តត្រឡប់មកជួបគ្នានៅចំណែកនឹងខ្លីអំពីសាសនាអ៊ីស្លាមរបស់យើងនៅក្នុងថ្ងៃនេះយើងមានប្រធានបទដ៏ខ្លីមួយដើម្បីចែកជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាដែលប្រធានបទនោះយើងនិយាយតាក់ទងទៅនឹងការនិយាយកុហកណាដូចដែលបងប្អូនរបស់យើងគាត់បានសួរថាតើគាត់និយាយកុហកប្តីរបស់គាត់បានដែរឬទេឌូសាដែរឬទេបាបកម្មដែរឬទេឬក៏ប្តីនិយាយកុហកប្រពន្ធបានដែរឬទេណាត្រឡប់មកវិញនៅក្នុងសាសនាអ៊ីស្លាមរបស់យើងការនិយាយកុហកគឺមិនត្រូវបានអនុញ្ញាតនោះទេណាបងប្អូនទាំងគ្នាការនិយាយកុហកគឺអត់ត្រូវបានអនុញ្ញាតទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងពីព្រោះការនិយាយកុហកវាគឺខុសច្បាប់បានន័យថា haram នៃការនិយាយកុហកណានៅក្នុងសាសនាអ៊ីស្លាមរបស់យើងណាប៉ុន្តែមានលក្ខខណ្ឌរបស់វាមានលក្ខខណ្ឌនៅក្នុងការនិយាយកុហកផងដែរបើសិនជាប្រពន្ធឬក៏ប្តីគាត់និយាយកុហកប្រពន្ធដោយគ្មានលក្ខខណ្ឌនេះទេដូច្នេះការនិយាយកុហកនោះគឺបាបកម្មណាពីព្រោះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺទាមទារឲ្យមានចិត្តបរិសុទ្ធការនិយាយនូវពាក្យពិតពីព្រោះពាក្យពិតវានាំទៅរកឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយពាក្យដែលកុហកទុច្ចរិតណាគឺវានាំយើងទៅរកនៅឋាននរករបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាផងដែរនៅក្នុងប្រសាសន៍របស់នប៊ីសាឡឡោះអាឡៃវីសាឡាំរីវ៉ាយ៉ាត់ដោយអ៊ីម៉ាំអត-ទីរមីស៊ីនប៊ីសាឡឡោះអាឡៃវីសាឡាំបានប្រសាសន៍ថាឡាយ៉ាហិលុលកាឌីបអ៊ីឡាហ្វីថាឡាសិននប៊ីសាឡឡោះអាឡៃវីសាឡាំបានមានប្រសាសន៍ថាមិនហាឡាលទេយើងដែលជាអ្នកអ៊ីស្លាមនិយាយកុហកណាបានន័យថាការនិយាយកុហកគឺហារ៉ាមអ៊ីឡាហ្វីថាឡាសិនលើកលែងតែរឿង3យ៉ាងនេះទេដែលយើងអាចនិយាយកុហកបានទី1វានោះគឺយូហាឌីសរ៉ាជូលូអ៊ីមរ៉ាតូហ៊ូលីយូរឌីហាទី1វានោះគឺបរោះម្នាក់វានិយាយកុហកប្រពន្ធរបស់គេដើម្បីផ្គាប់ចិត្តប្រពន្ធរបស់គេនិយាយកុហកឧទាហរណ៍ថារឿងហ្នឹងបើសិនជាឲ្យប្រពន្ធដឹងទៅប្រពន្ធខឹងមានការឈ្លោះប្រកែកគ្នាដូច្នេះគាត់អត់និយាយនៅពាក្យពិតដែលនាំឲ្យមានការឈ្លោះប្រកែកគ្នារវាងគាត់ជាមួយនឹងប្រពន្ធឬក៏ប្រពន្ធជាមួយនឹងប្តីនោះទេគាត់និយាយកុហកដើម្បីឲ្យកុំឲ្យប្រពន្ធរបស់គាត់ខឹងកុំឲ្យមានការឈ្លោះប្រកែកគ្នាដូច្នេះការនិយាយកុហកហ្នឹងគឺត្រូវបានអនុញ្ញាតទី2វានោះគឺ wal kadhibu fil harb ការនិយាយកុហកនៅក្នុងសង្គ្រាមណាសង្គ្រាមគឺជាការប្រើនៅល្បិចកលយុទ្ធសាស្ត្រណាដូច្នេះការនិយាយកុហកនៅក្នុងសង្គ្រាមក៏ត្រូវបានអនុញ្ញាតដែរទី3វានោះគឺ wal kadhibu li yuslihu bainan nasi គឺនិយាយកុហកដើម្បីផ្សះផ្សារវាងមនុស្សហើយនឹងមនុស្សមនុស្សពីរនាក់ឆ្លោះគ្នាឬក៏អាចឈានទៅដល់ការវាយតប់គ្នាដូច្នេះយើងដែលជាអាញាកណ្ដាលឬក៏មនុស្សផ្សេងយើងអាចនិយាយកុហកដើម្បីឲ្យបុគ្គលពីរនាក់នោះគាត់ត្រូវគ្នាគាត់ផ្សះផ្សាគ្នាវិញយើងអាចនិយាយកុហកបានដើម្បីឲ្យគាត់ទាំងពីរជៀសវាងនឹងការឈ្លោះប្រកែកគ្នាបាននេះរឿង3យ៉ាងនេះដែលត្រូវបានអនុញ្ញាតនៅក្នុងការនិយាយកុហកសម្រាប់យើងដែលជាអ្នកអ៊ីស្លាមនៅក្នុងប្រសាសន៍មួយទៀតរបស់នប៊ីសាឡឡោះអាឡៃវ៉ាសាឡាំនៅក្នុងអារីវ៉ាយ៉ាត់អ៊ីម៉ាំប៊ូខារីនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំបានប្រសាសន៍អានអាប់ឌុលឡោះរ៉ាយ៉ាឡោះអានអាននប៊ីសាឡឡោះអាឡៃវ៉ាសាឡាំកាលានប៊ីសាឡឡោះអាឡៃវ៉ាសាឡាំមានប្រសាសន៍ថាអ៊ីនណាស់សដកាយ៉ាឌីអ៊ីឡាលប៊ីរវ៉ាអ៊ីនណាលប៊ីរយ៉ាឌីអ៊ីឡាលជាន់ណាការនិយាយនៅពាក្យពិតវានាំឲ្យយើងទៅរកនៅភាពសុចរិតទៀងត្រង់ស្មោះត្រង់ហើយ
Sejarat vi aich nom jeung te rok than su roba Allah subhanahu wa ta'ala. Neh, ni chi fadilah ni ka ni jeung pi pet. Wa inna ar-rajulu la yasdugu hatta yakuna siddiqan. Neh, hai chi ka pet nah borah mneak nou tae bonto ni jeung no pi pet. Neh, kuat nang khlai te chi munu da smah trang. Neh, khlai chi munu da amana adil sacha yote thok. Chom naik ai toi to vinh ne da ni jeung no pi ko ho. Neh, wa innal kadiba yahdi ila al-fujur wa innal fujur yahdi ila an-nar. Chom naik ai ka ni jeung ko ho keu nom jeung to rok neu peu tujarat hai ampeu tujarat pi nom jeung to rok neu than ro roba Allah subhanahu wa ta'ala. Wa innar rajulu la yakdhibu hatta yuktabu indallahi kadzdzaban. Chom naik ai chikam pat na borah mneak ke neu tae banto nijey ko ho rohot dol Allah subhanahu wa ta'ala so sei ke chi munuh dal ko ho chi munuh dal put bot chi munuh dal tujarat ne hai tujarat ne hai nom jeung te rok neu than roh roba Allah subhanahu wa ta'ala alhamdulillah deu chnah sangkhom tha bong bon robas jeung da kot ban su tha propon aich nijey ko ho padai ban da rue te neung keu នៅក្នុងប្រតិបត្តិនេះសង្ឃឹមថាអាចបកស្រាយនៅចំណងរបស់បងប្អូនហើយណាគឺយើងនិយាយកុហកដើម្បីកុំឲ្យមានការឆ្លុបប្រកែកគ្នានិយាយកុហកដើម្បីផ្គប់ចិត្តប្រពន្ធឬក៏ផ្គប់ចិត្តប្តីណានិយាយកុហកគឺដើម្បីកុំឲ្យឆ្លុបប្រកែកគ្នាជួនកាលឆ្លុះទៅអាចឈានទៅដល់ការបែកបាក់គ្នាទៀតអល់ហាំឌុលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់សមាគមសម្រាប់បញ្ញវន្តអ៊ីស្លាមកម្ពុជារបស់យើងគឺនៅខែ10ថ្ងៃទី15ខែមុននេះនាំបងប្អូនរបស់យើងទៅធ្វើអ៊ីបាដាតអ៊ុំរ៉ាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក៏ដូចជាចង់ធ្វើនៅអ៊ុំរ៉ាបាដាលអ៊ុំរ៉ាសម្រាប់ឪពុកម្ដាយរបស់យើងដែលស្លាប់ទៅណាអាចផ្ញើជាមួយនឹងយើងបានណាអលហាំឌុលីឡាសង្ឃឹមថាប្រតិបត្តិមួយនេះបងប្អូនរបស់យើងទាំងអស់គ្នាពេញចិត្តកុំភ្លេចជួយចែករំលែកនៅសារមួយនេះទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងដល់តែទៀតដល់ការចុច Like Share Follow Page របស់យើងវិលត្រឡប់ទៅជួបគ្នានៅវីដេអូក្រោយវ៉ាបិលឡាហ៊ីតាហ្វីកវ៉ាលហ៊ីដាយ៉ាវ៉ាសសាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍